ពុំគូមានបែបនេះទៀតទេបាទយើងឃើញថាប្រហោងពោះមែនទេមែនទេបងប្អូនដែលកំពុងតែទស្សនានៅតាមគេហដ្ឋានក៏ដូចជាបងប្អូនដែលកំពុងតែទស្សនានៅតាមស្លាយយើងឃើញថាគ្រប់25រាជធានីខេត្តបងប្អូនមួយចំនួនក៏បាននៅតាមគេហដ្ឋានក៏ដូចជាផ្ទាល់មកថាអូណែនៅខ្ញុំនៅកំពុងតែនៅមើលបាទការប្រចាំងស្លាយនៅរដ្ឋបាលស្រុកពលមីហៃខាងស្វាយរៀងគាត់បានដាក់ស្លាយប្រចាំងដែរក្រៅតែពីការប្រចាំងស្លាយរបស់រដ្ឋបាលខេត្តស្វាយរៀងនៅទីរួមខេត្តបងប្អូននៅខេត្តពោធិ៍សាត់ក៏បានផ្ដល់ជូនដំណឹងនោះតាំងពីមុនថាខាងពោធិ៍សាត់នេះរៀបចំ2កន្លែងក្រោយការឯកភាពរបស់អាយដមអភិបាលខេត្តបាទឥឡូវយើងមើលឱកាសរបស់លឹមពិសុទ្ធទុបរៀងកឡោប្រទេសតែមិនបញ្ហាទេពិសុទ្ធប្រើបច្ចេកទេសមួយទល់នឹងមួយរបស់ខ្លួនទេបញ្ជូនឲ្យគីរីណាត្រង់នេះប៉ុន្តែចេញបានមុនដោយបាក់កឡាកូលីក4អានឌីសូកូរ៉េមកឥឡូវវាបកត្រឡប់ទៅវិញហើយបាទលឿនណាស់ក្រុមទីមួយនេះគឺនៅពេលដែលដណ្ដើមម៉ាល់បានវិញកឡាកររបស់គេទីមួយគឺគេហៅថា quick transition ទី2គឺល្បឿនរបស់កឡាករតែម្ដងត្រង់នេះ red lee heng រត់ពេញកឡាករបានយ៉ាងល្អក្រៅតែ MP ខេត្តស្វាយរៀងខេត្តពោធិ៍សាត់ខេត្តព្រះសីហនុក៏បងប្អូននៅឯខេត្តកោះកុងក៏បានបាទរៀបចំបាននៃការបញ្ចាំងស្លាយផងដែរតែយើងមើលត្រង់នេះសិនគ្រោះថ្នាក់ទៀតហើយ Randy Hay ត្រង់នេះអាចនឹងផ្ដោតកាត់ក្រហមប្រសិនបើអាញាកណ្ដាលមើលឃើញថាចំដៃរបស់គេត្រង់នេះអត់បានកាត់ក្រហមទេអូយលោកជេនម៉ៅខ្ញុំបើប្រហោងពោះអមិញមិញការប្រើដៃនៅក្រៅប្រអប់គ្រោះថ្នាក់គឺនឹងទទួលបានកាត់ក្រហមដោយការម៉ាំងដៃនៅក្នុងប្រអប់គ្រោះថ្នាក់អញ្ចឹងយើងមើលត្រង់នេះសិនបាទបាទកែងដៃឬក៏យ៉ាងណាមើលដូចជាកែងដៃឬក៏ដូចជាក្រោមគៀកមើលអត់បាទយ៉ាងណាក៏ឲ្យការសម្រេចចិត្តរបស់អាជ្ញាកណ្ដាលគឺជាការសម្រេចចិត្តចុងក្រោយត្រង់នេះគឺបាទមិនមានការផ្ដល់កាតក្រហមទេ Red Lee Heng បាទចេញមកសង្គ្រោះបាទត្រង់នេះបាទកំហុសពីការភ្លាត់ចេញពីខ្សែការពារស្លាប់ខាងឆ្វេងមិញមិញយើងរងចាំមើលរូបភាពសារឡើងវិញបងប្អូនអាចទាញពីមុនពេលដែល Red Lee Heng ចេញមករៀបរៀងបាល់គឺហេតុអ្វីបានជាកីឡាកររបស់ទីម៉ូអាចឆក់យកបាល់បាននៅត្រង់ចំណុចនេះមានការផ្លាស់ប្ដូរកីឡាករលេខ2ជាសុកមេងចេញជំនួសវិញដោយលេខ13កីឡាករច័ន្ទសារពេជ្រក៏ដូចជាការត្រៀមផ្លាស់ប្ដូរកីឡាករសរតនាកីឡាករលេខ19របស់កម្ពុជាផងដែរបាទជាសុកមេងរាប់រងក៏ដូចជាធ្វើការងារច្រើននៅក្នុងបាទតំបន់ការពារស្លាប់ខាងស្ដាំរបស់កម្ពុជាឡើងចុះឡើងចុះបាទល្អមែនទែនបំពេញការងារបានល្អនេះទី62ត្រូវផ្លាស់ប្ដូរចេញបាទពីការបំពេញការងាររបស់រូបគេហើយក៏នឹងមានការផ្លាស់ប្ដូរផងដែរនិយាយអំពីការបញ្ចាំងស្លាយបន្តិចទៀតទៅបងប្អូននៅខេត្តកោះកុងក៏ឃើញថាមានការបញ្ចាំងស្លាយដែរបាទបាទសុធុនគាត់ក្រុមការងាររបស់បច្ចេកទេសរបស់ 7D នៅខាងបាកោះកុងនោះក៏បានបាទប្រាប់មកដែរថាមានការផ្សាយបាទការដាក់បញ្ចាំងស្លាយដោយការអនុញ្ញាតពីសំណាក់លោកជំទាវអភិបាលខេត្តលោកជំទាវមិថុនាភូថងផងដែរបាទត្រង់នេះជាការតែតបាទត្រឡប់មកវិញបាទគ្រប់គ្រងបាល់ដោយកីឡាកររបស់បាទទីមួត្រង់នេះ Zenivio អត់ទេបាទផ្លាត់ដែរតែផ្លាត់មិនចូលទីដូចបាល់របស់កីឡាករជូស៊ីនទីនោះទេបាទដាក់សម្ពាធខ្លាំងបាទប្រឹងប្រែងខ្លាំងមែនទែនបាទដូចបាននិយាយជាមួយលោកយិនមកលោកយិនមកក៏បានលើកឡើងមុនការប្រកួតទី2ចាប់ដើមបន្តិចដែរថាបុកវិញហើយបាទពួករមូត2គ្រាប់ហើយហើយការប្រកួតដំបូងគឺសំខាន់ណាស់បាទតំពឹតទៅសាច់បាល់បុករបស់ទីមួមិនអន់ទេប៉ុន្តែក្នុងវគ្គទី1បាយជាគាត់សម្រាប់ចាត់ឋានលេង1-1វិញលេងការពារវាបកវិញតែទោះបីជាយ៉ាងណានេះគឺជាការសម្រាប់ចិត្តរបស់ខាងទីមួត្រូវនេះដូរហើយបាទនេះចាំងសារ៉ាពេជ្រនេះបានចេញមែនជាសុកមេងបាទហើយលេខ19បាទគឺខ្សែវិទ្យសរតនាបាទចំនួនសិនសវណ្ណអក្រាបាទដោ2តែម្ដងស្របពេលដែលខាងទីមួដោតែ1ទេដោយសារតែមើលវគ្គទី2នេះដូចជាមានការចន្លោះប្រហោងច្រើនជាងវគ្គទី1អញ្ចឹងក៏ដោទៅគេលោកបាទយើងរកចាំមើលថាតើសរតនានឹងលេងនៅទីណាបាទសរតនាបាទមិនបាទដោចូលនេះសរតនាជាកីឡាករមួយរូបដែលបាទលេងជាខ្សែការពារក៏បានខ្សែប្រយុទ្ធប្របាននៅក្នុងការមើលឃើញរបស់លោកកេសកហាន់ដាហើយក៏ធ្លាប់បានលេងជាខ្សែប្រយុទ្ធនឹងគ្រប់ធ្លាប់បានរកគ្រប់បានបញ្ចូលទីទល់នឹងប្រយុទ្ធនេះផងដែរសម្រាប់ការប្រកួតពានរង្វាន់ AFF
បាទយុក្រោម23ឆ្នាំកន្លងទៅនៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជាកីឡាករមួយរូបកំពុងតែបង្ហាញអាការៈរបួសប៉ុន្តែបាននៅលេងធម្មតាទេលេងសិនត្រង់នេះបើលោកមួយស្កាត់អត់មានការប៉ះទង្គិចទេលេងបានលេងបន្តទាត់គ្នាឯងសារ៉ាពេជ្រអត់បានមើលបើមិត្តរួមក្រុមកំពុងតែមានបញ្ហារបួសសាច់ដុំតើកីឡាកររូបណាបាទត្រង់នេះអូយសៀងចន្ទធាយ៉ាងណាដែរសម្រាប់ការប្រកួតនេះត្រឹមតែជាការរមួលសាច់ដុំគឺមិនបញ្ហាប៉ុន្តែប្រសិនបើមានបញ្ហាសរសៃពួរនោះគឺជារឿងមួយដែលបាទពិបាកសម្រាប់កម្ពុជាឥឡូវចន្ទធាសម្រាប់ចិត្តថាលេងបានអត់ចាំបាច់បើហៅគ្រូពេទ្យឲ្យចូលនោះទេរកសង្កេតថាមិនមានបញ្ហាអ្វីកើតឡើងធ្ងន់ធ្ងរទេចំពោះកីឡាករបាទស្នូលក៏ដូចជាប្រធានក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំរបស់កម្ពុជារូបនេះមកប្រាប់លោកគ្រូថាអត់អីទេលោកគ្រូខ្ញុំអាចលេងបានជាប់កលក្ខឥឡូវរៀងស្រួលវិញហើយតែមើលទៅសៀងចន្ទធាកំពូនជើងគាត់ធំខុសពីរាល់ដងបាទបាទលេងបន្តមិនបញ្ហាបាទពីក្របរបស់កម្ពុជាយើងមើលចំហររបស់រតនាមិញមិញសិនចូលទៅមិញមិញនេះឥឡូវមើលពីការគ្រប់គ្រងបាល់មិនមានបាល់អូសឺទេត្រង់ចំណុចនេះបំផ្លោងចូលមកក្នុងប៉ុន្តែឆ្ងាយបន្តិចទៅហើយបាទព្យាយាមពេងឬក៏យ៉ាងណាពេងដូចជានីវយោព្យាយាមវាយបោបាទពេងត្រឡប់ទៅវិញបាទលេខ18របស់កម្ពុជាគឺផាត់សុខាបញ្ជូនខ្លីហើយក៏មានការបញ្ជូនបាល់ឆ្ងាយត្រង់នេះមួយទល់នឹងមួយបាទបច្ចេកគ្រាត្រង់នេះយ៉ាងណាដែរទុំលាក់បានទៅទេអូយបើការដាក់ដងខ្លួនបើលូកជើងបានល្អសរតនាចូលទៅនេះគឺចូលជាខ្សែប្រយុទ្ធបន្ថែមទៀតមិនមែនជាការទុំលាក់មកការពារនោះទេសម្រាប់ក្រុមរបស់លោកកេសកេអណ្ដានៅក្នុងការប្រកួតដំបូងនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមជាប្រវត្តិសាស្ត្រនៅកម្ពុជានេះបំផ្លោងមិនបានល្អបាល់ចេញក្រៅទៅហើយបាទយើងចាំមើលថានៅពេលដែលបញ្ជូនរតនាមកទីនេះបាទគីរីណាត្រូវទម្លាក់ទៅលេងនៅបាទតំបន់បំរើវិញបាទនេះគឺជាបាទការរៀបចំអញ្ចឹងមានន័យថាលោក Honda អាចនឹងមើលឃើញពីបាល់លើវិញម្ដងហើយរំពឹងលើកម្ពស់របស់ខ្សែប្រយុទ្ធដែលអាចលេងជាខ្សែការពារបានសរតនានេះឯងបាទមើលទៅសៀងចន្ទធា3ដូចជាអត់ស្រួលមែនតើណាបាទឆាបានពីខាងទីមួយបាទទីមួយគាត់ព្យាយាមលេងតែឆាពីលំពិសុទ្ធលោកអញ្ញាកណ្ដាលសេចក្ដីគួយវែនបាទខ្ញុំកាចាយពីដៃដល់អីយ៉ាបាទរឿងប៉ះទង្គិចគ្នាបាទណាបាទមានការប៉ះទង្គិចគ្នាពីសុទ្ធគាត់ដើរចេញសិនបើតែអ្នកណាជាអ្នកប៉ះទង្គិចគ្នារីណាបាទរីណាគាត់ថាលោកជើងមិញគាត់លោកជើងបាទបាទលោកកណ្ដាលឃើញសៀងចន្ទធា3ដូចជាគាត់ជាប់កលក្ខកលៃណាមួយបាទគាត់ព្យាយាមអោនកាច់សរសៃខ្លាំងមែនតើបាទព្យាយាមទាញបាទហើយដូចខ្ញុំបានលើកឡើងអញ្ចឹងបាទខ្សែប្រយុទ្ធយើងមាន3រូបបាទគឺរីណាពីសុទ្ធជាមួយនឹងចន្ទធាអញ្ចឹងយើងរំពឹងថាបញ្ហាសាច់ដុំរបស់ចន្ទធានេះគ្រាន់តែជាការរមួលសាច់ដុំធម្មតាបាទមិនមែនជាបញ្ហាអ្វីធ្ងន់ធ្ងរឥឡូវបាទត្រង់នេះគឺការបំផ្លោងហើយក៏លោតដល់ពេនត្រឡប់មកវិញដោយខ្សែការពាររបស់កម្ពុជាបាទទៅណាក៏មានទីមួយដែរនៅពេលនេះបំផ្លោងចូលមកក្នុងរ៉េតលីហេងថាអត់បញ្ហាបាទត្រង់នេះគឺมันជាអ្វីទេសម្រាប់ការចេញមកចាប់បាល់របស់កីឡាករលេខ21នៃក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំកម្ពុជាបាទលឺសំឡេងហូក្រេវក្រេវតែម្ដងពីសំណាក់បងប្អូនដែលទស្សនាផ្ទាល់ខណៈដែលបងប្អូនដែលទស្សនានៅលើបណ្ដាញសង្គមរបស់យើងនោះមានប្រមាណជា 133k ឬក៏ប៉ 133,000 នៅស្មើនឹងជាង 130,000 នាក់នៅមានបងប្អូនដែលកំពុងទស្សនានៅតាម slide ដែលបានដាក់បញ្ចាំងនៅបាទទូទាំង25នៅរាជធានីខេត្តពិសេសគឺនៅក្នុងរាជធានីភ្នំពេញដែលមានដល់ទៅ7ទីតាំងដែលរដ្ឋបាលរាជធានីភ្នំពេញបានរៀបចំក្រៅដែលនៅខេត្តកំពង់ស្ពឺក៏មានព័ត៌មានថាមានការរៀបចំដាក់បញ្ចាំងស្លាយដូចគ្នាក្រោមបាទប្រសាសន៍របស់ខ្ពស់ពោះរបស់សម្ដេចនាយកដែលលោកបានណែនាំឲ្យមានការដាក់បញ្ចាំងស្លាយបែបនេះក៏ព្រោះតែបាទបងប្អូនមួយចំនួនលើកឡើងថាចង់ទស្សនាផ្ទាល់តែមិនមានឱកាសអញ្ចឹងដើម្បីបង្កលក្ខណៈឲ្យមានការទស្សនារួមគ្នាទើបសម្ដេចបានលើកឡើងបែបនេះដែលធ្វើឲ្យមានការរៀបចំអាយ៉ាងច្រើនបាទផុសផលទូទាំងផ្ទៃប្រទេសទាំងដងមានការផ្លាស់ប្ដូរសៀងចន្ទធាហើយលោកជិនម៉ៅបាទសៀងចន្ទធាគាត់ស្រួលចូលជិញហើយបាទបញ្ហាសាច់ដុំកំភួនជើងខាងស្ដាំរបស់គេបាទអញ្ចឹងមានការផ្លាស់ប្ដូរបាទរំពឹងថាចន្ទធានឹងបាទគេថាប្រមូលកម្លាំងឬក៏ជាពីរបួសវិញតាន់កែពេជ្រក៏បដូរចូលផងដែរយើងឃើញថាកែពេជ្របដូរចូលជំនួសផាត់សុខាចំណែកឯលេងណូរ៉ាកីឡាករកូនកាត់ខ្មែរហ្គាណាបាទជួបជាមួយនឹងបាទបដូរជាមួយនឹងកីឡាករសៀងចន្ទធាបាទនិយាយពី
លេងណូរ៉ានេះក៏ជាកីឡាករដែលមានគុណភាពម្នាក់គេហៅថាគុណភាពផ្ទាល់ខ្លួនអំពីការអូសបាល់និងការញាក់បាល់នោះបានល្អផងដែរបងប្អូនបាននៅបាត់ដំបងក៏ប្រាប់ថានៅបាត់ដំបងក៏មានមួយចាំងស្លាយផងដែរបាទបងប្អូននៅសង្កាត់បន្សាំងនោះក៏ប្រាប់ថាមានការដាក់ស្លាយផងដែរអញ្ចឹងភពផលខ្លាំងមែនទែនសូមអរគុណហើយក៏សូមគាំទ្រគ្រប់ប្រភេទកីឡាតែម្ដងនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមជាប្រវត្តិសាស្ត្ររបស់កម្ពុជានេះហើយសម្រាប់ខ្ញុំហាក់ផ្ទាល់ក៏ដូចជាលោកយាយម៉ៅហើយខ្ញុំអាចនិយាយបានថាបងប្អូនទាំងអស់នៅពេលដែលឃើញរូបភាពនេះកើតឡើងគឺយើងនឹងបាទរំលឹកនឹកទៅដល់បាទព្រះបរមរតនកោដ្ឋដែលបលោកជាស្ថាបនិកមួយក៏ដូចជាប្រមុខដឹកនាំមួយដ៏ខ្ពស់ខ្ពស់របស់កម្ពុជានឹកឃើញដល់បីដាស្ថាបត្យកម្មខ្មែរគឺបាទលោកវ៉ាន់មូលីវ៉ាន់ដែលបានសាងបាទនៅបាទជាអ្នកដែលរៀបចំកសាងបាទអ្នកគូនៅប្លង់បាទភូមិកលដ្ឋានជាតិនេះមិននឹកឃើញជាពិសេសនាពេលបច្ចុប្បន្ននេះគឺការដឹកនាំរបស់សម្ដេចតេជោចំពោះការទទួលធ្វើជាម្ចាស់ផ្ទះហើយបង្កើតនៅប្រវត្តិសាស្ត្រឲ្យព្រឹត្តិការណ៍ស៊ីហ្គេមវិញមិនមែនជាបាទព្រឹត្តិការណ៍ស៊ីហ្គេមនេះប្រវត្តិសាស្ត្រនៅទឹកដីកម្ពុជាហើយកម្ពុជាបង្កើតប្រវត្តិសាស្ត្រឲ្យស៊ីហ្គេមវិញគឺការផ្ដល់នៅបាទការចូលរួមតែឥតគិតថ្លៃមិនបង់ថ្លៃសម្រាប់ការហូបចុកស្នាក់នៅនិងសេវាកម្មផ្សេងៗដែលបាទមានតម្លៃជាច្រើនលានដុល្លារក៏ដូចជាការអនុញ្ញាតឲ្យចូលទស្សនាដោយសេរីទាំងជនជាតិខ្មែរក៏ដូចជាជនបរទេសនិងការបាទផ្ដល់ជូនដោយមិនគិតថ្លៃនៅសិទ្ធិនៃការផ្សាយបន្តផ្ទាល់ទូទាំងពិភពលោកយើងអាចនិយាយបានដោយសារយើងមិនបកំណត់ថាឲ្យផ្សាយតែនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នោះទេបាទនេះគឺជាបាទការសម្រេចចិត្តមួយដ៏ខ្ពង់ខ្ពស់ក៏ដូចជាបាទគុណូបការៈដ៏ខ្ពង់ខ្ពស់មួយក្រោមដំបូលសុខសន្តិភាពដែលយើងអាចមានការអភិវឌ្ឍដល់កម្រិតនេះមួយជើងនេះបាទស្ទើរតែនឹងកើតចេញជាគ្រាប់បាល់ទី3ទៅហើយសម្រាប់កម្ពុជាពីលេងណូរ៉ាដូចដែលខ្ញុំបានលើកឡើងអញ្ចឹងបាទលេងណូរ៉ាសមត្ថភាពផ្ទាល់ខ្លួនរបស់គេការញាក់លបឿននិងគុណភាពនៃការបញ្ចប់បាទក្នុងនាមជាខ្សែការពារប៉ុន្តែអាចឆ្មក់បាទរោគខ្សែការពារមែនប៉ុន្តែមិនប្រកាសថាត្រូវតែលេងខ្សែការពារទេបាទជាចុងក្រោយគ្រាន់តែចង់បញ្ជាក់ថាកម្ពុជាប្រទេសតូចតែបេះដូងធំបាទនៅក្នុងខេត្តបាទត្បូងឃ្មុំបាទអាយដាមអភិបាលកណ្ដាលអភិបាលខេត្តអាយដាមចាន់សុភ័ណ្ឌក៏ជាអ្នកស្រឡាញ់កីឡាមួយរូបផងដែរក៏មានការដាក់បញ្ចាំងស្លាយផងដែរបាទនៅមុខសាលាខេត្តមានអ្នកចូលរួមច្រើនមែនទែនបាទសូមទទួលយកការគោរពនិងបាទការជម្រាបសួរពីខ្ញុំបាទតាពីអ្នកផងដែរហើយក៏បាទជម្រាបសួរទៅដល់អាយដាមវ័យសំណាងកណ្ដាលអភិបាលនៃកណ្ដាលអភិបាលខេត្តកំពង់ស្ពឺដែលលោកបាទអនុញ្ញាតឲ្យមានការបញ្ចាំងស្លាយហើយទៅអង្គុយទស្សនាផ្ទាល់នៅទីនោះតែម្ដងបាទនេះគឺជាការបង្ហាញនៃការគ្រប់គ្រងក៏ដូចជាការលើកទឹកចិត្តពិសេសគឺការជួយផ្សព្វផ្សាយនៅព្រឹត្តិការណ៍កីឡាស៊ីហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ2023នេះផងដែរបាទទីមុននៅតែព្យាយាមសម្រុកកម្ពុជាក៏មិនបោះបង់ការប៉ុនប៉ងបញ្ចប់ទីបន្ថែមគ្រាប់បាល់ហើយនេះគឺជាការបើកបលោះជើងល្អមែនទែនពីច័ន្ទស្រាប់វិញនេះបាណូរ៉ាបាទទាត់ជើងឆ្វេងរបស់គេសម្ដៅទីតែមិនបានសម្រេចដោយការជួយសង្គ្រោះរបស់អ្នកចាំទីជីអូជីណូបាទយើងក៏ចាប់អារម្មណ៍បាល់គប់ទូរបស់ព្រះរាជាណាចក្រកម្ពុជាជាបន្តឃើញថាការសម្រុករបស់ទីវ៉ាឥឡូវនេះហាក់បីដូចជាថយគុណភាពព្រោះការវិបោរបស់កម្ពុជាគឺមួយមួយច្បាស់ច្បាស់វិញហើយជាយាមលេងនៅស្លាប់ឆ្វេងបញ្ជូនបាល់ក្លេឲ្យទៅលឹបពិសុទ្ធលើកចូលខ្នងបាល់នេះលេងណូរ៉ាទៅតាន់អត់បាទបាល់ចេញបាត់ទៅហើយស្ដាយមែនទែនលេងណូរ៉ាក្រតែចូលមកគឺបង្កើតឱកាសបានម្ដងបាទបាល់នេះគុំចេញអាចនឹងបង្កើតឱកាសបានពីរដងអញ្ចឹងការសម្លឹងការវិភាគរបស់លោកដាគឺគាត់រៀបដាក់មកគឺហាក់បីដូចជាចំកោដៅអ្វីដែលគាត់ចង់បានហើយតែចាំមើលលទ្ធផលសិនតើនឹងប្រែប្រួលទៀតឬក៏យ៉ាងណាតែសង្ឃឹមថាចុងម៉ោងអាចនឹងប្រែប្រួលព្រោះថ្ងៃបើកឆាននេះសិតតែប្រែប្រួលដោយចុងម៉ោងទាំងអស់តែម្ដងបាទទាំងខាងឥណ្ឌូនេស៊ីជាមួយហ្វីលីពីនឥឡូវនេះខាងកម្ពុជាជាមួយនឹងទីមួគាត់សិតតែរបូតក្របបាននៅចុងម៉ោងទាំងអស់ជាយមលេងមកក្រោយសិនពីសំណាក់ខាងទីមួដូរតែម្នាក់ទេក្រៅហ្នឹងគឺនៅស្ងប់ស្ងាត់ល្អមែនទែនក្រោយពីការដូរកម្ពុជាដូរដែរពេលកម្ពុជាដូរដែរហាក់បីដូចជាមានអ្វីមួយយ៉ាងធ្វើឲ្យការបិទកម្ពុជាគឺតែល្អជាងមុនច្រើនតែចេញទៅណាមិនទាន់ឆ្ងាយជាយមលេងបាល់ខ្លីមិនវ៉ាន់ធូមុខទីបញ្ជូនតែមកក្រោយវិញតែឡងឆ្ងាយបន្តិចយកឲ្យឡង់សិតស្ដាំ reflect ជាមួយនឹងខ្សែការពារបាទជាយមលេងផាយមកក្រោយបាត់មិនហ៊ានអូទេប៉ះឲ្យបានច្រើនបាត់បញ្ជូនមកឲ្យម៉ូស៊ីញ៉ូ
មូស៊ីញ៉ូក៏មិនហ៊ានរុញទៅលើដែរបាទជាយមលេងបាល់ខ្លីៗក្បែរក្បែរគ្នាហ្នឹងស៊ីញ៉ាវីយ៉ូទៅមិនទាន់ឆ្ងាយបាទឡងមកគឺជាប់ខាងទីមាត់ឡងមកគឺជាប់ខាងទីមាត់តែម្ដងទៅម្សាទៀតឱកាសសុទ្ធរបស់ខាងទីមាត់កម្ពុជាវិបោកាត់ទៅស្ដាំមានលេងណូរ៉ាបញ្ជូនទៅហើយបាទលេងណូរ៉ាលេងណូរ៉ាទីល្អណាស់លេងណូរ៉ាបញ្ជូនបាននេះមិនអស់អើទេឱកាសខាងកម្ពុជាផុតបួរឱកាសកម្ពុជាកីឡាករសរតនាដែលដូរចូលនៅក្នុងវគ្គទី2អាចរកគ្រាប់បាល់បានល្អមែនទែនក្រោយពីការវាយបកពីសំណាក់ការសម្រុករបស់ទីមួឲ្យតែសម្រុកដោយតែបានជំនាញចឹងគឺច្រើនតែមានគ្រាប់បាល់របូតហើយលេងបដូរតែអ្វីដែលសំខាន់គឺការបញ្ជូនបាល់ពីសំណាក់កីឡាករលេងណូរ៉ាអ្នកដែលបង្កើតឱកាសនៅក្នុងវគ្គទី2នេះសុទ្ធតែជាកីឡាករបំរុងដោយចូលទៅលេងណូរ៉ាញាក់កាត់ល្អបញ្ជូនមកឲ្យសរតនាអូកាត់ល្អមែនទែនហើយសរតនាគឺមិនបញ្ជូនទេសុទ្ធក្រោមក្លៀកអ្នកចាំទីតែម្ដងបាននេះពិតជាអស្ចារ្យ3ទល់នឹង0ត្រឹមតែនាទីចិត្តជាងទេបាទ3ទល់នឹង0ហើយកៅភ្នែករបស់លោកកេសកាណ្ដាក៏ដូចជាក្រុមគ្រូបង្វឹកបាទក្រុមការងារគ្រូគឺពិតជាមុតមែនទែនបាទសម្លឹងមើលឃើញសរតនាដែលចំណេញដោយសារកីឡាករនេះមានគុណភាពទាំងនៅក្នុងតំបន់ប្រយុទ្ធក៏ដូចជាតំបន់ការពារបដូរចូលត្រង់នេះគឺលេងជាខ្សែប្រយុទ្ធហើយអ្វីដែលសំខាន់គុណភាពនៃការបញ្ចប់ទីរបស់សរតនាត្រង់នេះគឺយើងមិនអាចមើលរំលងបាននោះទេយើងមើលពីការវាយបកត្រឡប់ទៅវិញត្រង់នេះលេងណូរ៉ាបញ្ជូនទៅត្រង់នេះបាទពីសុតឈរចាំប៉ុន្តែបាទរតនាច្បាស់ថាខ្លួនឯងនឹងអាចធ្វើបានច្បាស់ពេកទៅហើយអ្នកណាបាទនេះប្រថុយមែនតើបាទហ៊ានទាត់បាល់បែបនេះបាទមិញមិញបងប្អូនមុំតូចមែនតើប៉ុន្តែរតនាបានបើប្រើនៅបើការគិតរបស់ខ្លួនគុណភាពរបស់ខ្លួនក្នុងការបញ្ចប់ទីបានយ៉ាងល្អ3ទល់នឹង0មួយគ្រាប់អមិញមិញកើនឡើង view ចំនួន 10k view លោកមានមក 137k ទាត់ចូលមួយគ្រាប់ 147k បាទសូមបាទផ្ញើជូននៅបាទក្តីរីករាយក៏ដូចជាបាទការអបអរសាទរនេះទៅកាន់បងប្អូននៅគ្រប់ទាំង25រាជធានីខេត្តបងប្អូនបាទនៅជុំវិញពិភពលោកដែលបានលើកឡើងបងប្អូនមកពីនៅកូរ៉េខាងត្បូងបងប្អូនកងទ័ពមូខៀវដែលកំពុងបំពេញបេសកកម្មបាទជូនបាទពិភពលោកនៅឯប្រទេសម៉ាលីបាទក៏ដូចជាបាទនៅប្រទេសផ្សេងផ្សេងទៀតនៅជុំវិញពិភពលោកទាំងអស់កំពុងតែទស្សនាក៏ដូចជាសប្បាយរីករាយចំពោះលទ្ធផលនេះផងដែរហើយការប្រកួតនៅសល់ប្រហែលជា13នាទីទៀតយើងនៅតែមានឱកាសក្នុងការស្រែកហ៊ោបាទអបអរទៅកាន់ក្រុមជំរឿជាតិយ៉ាងណាក៏ដោយដោយបានជម្រាបជូនមិនមែនមានតែព្រឹត្តិការណ៍ការប្រកួតបាល់ទាត់មួយទេនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមកម្ពុជាបានរៀបចំកីឡាដល់ទៅ37ប្រភេទដែលមានវិញ្ញាសាដល់ទៅ581ដើម្បីដាក់ឲ្យប្រកួតដូច្នេះសូមកុំភ្លេចតាមដានទស្សនាក៏ដូចជាគាំទ្រដល់ក្រុមកីឡាករកីឡាការនេះជម្រើសជាតិរបស់កម្ពុជាគ្រប់ប្រភេទកីឡាផងដែរអមៃមៃកាលេងយកប្រឡោះជើងរបស់បាគីរីណាល្អមែនទែន2សុនអូយបាទឆ្កឹះបាល់ផុតតែមានការលូកបាទពីកីឡាករលេខ5របស់ទីមួបាទគ្រីស្ទេវ៉ាវបាទគ្រីស្ទេវ៉ាវត្រីបាទលូកបង្កកំហុសប៉ុន្តែមិនទទួលបានកាតនោះទេបាល់ដល់ហ្វ្រីគិករបស់កម្ពុជាថ្ងៃនេះនៅក្នុងពូល A សិតតែរកបាល់បញ្ចូលទីលើសពី3គ្រាប់ឡើងបាទបាទឥឡូវនេះឥណ្ឌូនេស៊ីក៏រកបាន3គ្រាប់ក្នុងនាមជាការប្រកួតក្រុមបើកឆាកនៅក្នុងពូល A ជាមួយនឹងហ្វីលីពីនកម្ពុជាយើងឥឡូវនេះបាន3គ្រាប់ក្នុងការប្រកួតបើកឆាកនៅក្នុងពូល A ដូចគ្នាឥឡូវឱកាសរបស់ខាងកម្ពុជាសុទ្ធដងរៃនេះអូយមិនបញ្ជូនទេសរតនាគឺសុខចិត្តសម្រេចចិត្តសុទ្ធតែម្ដងបាទយើងមកចាប់អារម្មណ៍លេងណូរ៉ាទៀតហើយលេងណូរ៉ាទៀតហើយលោកកណាលបាទតែលើនេះសុទ្ធអត់ពេញជើងតែប៉ុន្តែឡងគាត់គឺយាឆ្ងាញ់បាទយាទៅឆ្ងាញ់មែនទេប៉ុន្តែបាទការបាល់គឺរត់ខុសជើងគាត់វិញធ្វើឲ្យបានខុសឆ្ងាយមែនទេ
គាត់ក៏សោកស្ដាយចំពោះការសុទ្ធមិនក្រុមនេះផងដែរព្រោះគាត់យឺឡើងដឹងតែឆ្ងាញ់ហើយឲ្យតែចំពេញជើងបាទឥឡូវនេះយើងទស្សនាផ្លត់ទៀតឯទីមលលេងរៀងផ្លត់ផ្លត់ហើយបាទ 3-0 កាន់តែផ្លត់បើតាផ្លត់គឺអាចនឹងថែមទៀតហើយគ្រូបង្វឹកខាងទីមលហាក់បីដូចជាមិនសប្បាយចិត្តខ្លាំងមែនទែនតែទឹកមុខគាត់គឺបង្ហាញអំពីភាពស្មើល្អបាទគាត់ថាមើលការផ្លត់វគ្គទី2នេះគឺចេះតែរបូតទៅវគ្គទី1របូត12គ្រាប់វគ្គទី2ចាប់ដើមរបូតមួយគ្រាប់ហើយអាកាសកម្ពុជាក៏កាន់តែល្អទៅល្អទៅអញ្ចឹងតាផ្លត់ច្រើនគឺគ្រាប់បាល់ក៏កើតមានតាមនឹងដែរទីមរនៅតែវាយសម្រុកព្រោះបើមិនវាយសម្រុកដាក់គំនាបខ្លាំងទៅខាងក្រមជម្រើសជាតិកម្ពុជាគឺមិនអាចរកគ្រាប់បាល់បានទេអញ្ចឹងការវាយសម្រុកទៅទៀតឯងចេញពីស្លាប់ស្ដាំបញ្ជូនហាក់បីដូចជាចង់ស្ទើតែមិនអីទេនៅតែមកគាំទ្រទៅដើមបាននេះបានអូទៅកដាសុតឆ្វេងបាននេះខុសទិសដៅទៅហើយសុតបានខ្លាំងមែនទែនខ្សែប្រយុទ្ធម៉ូស៊ីញូលដែលធ្លាប់មកលេងនៅ Tiger ធ្លាប់មកលេងនៅវិសាខាទីបំផុតគឺខ្ចីជើងពីវិសាខាទៅក្លឹបចាស់វិញការសុតឆ្វេងកន្លែងនេះគឺអូយបាទបាននេះលឿនតែខុសប្រហែលជាចូល1ម៉ែត្រ2ម៉ែត្រដែរបាទក្នុងនាមជាខ្សែប្រយុទ្ធលេខ10ហើយលឹមសត់តែត្រូវស្លាយស្កាត់ពីក្រោយដោយខ្សែការពារខាងទីមួចង់ជាប់តសៃបាត់ហើយជាប់តសៃទៀតហើយមូលហើយបាទជំមូលហើយព្រោះអីធ្វើការធ្ងន់ព្រោះពិសុទ្ធគឺជាកីឡាករដែលមានល្បឿនបាទអញ្ចឹងចង់បិទពិសុទ្ធតើប្រើកម្លាំងប្រើល្បឿនហើយត្រង់នេះបាទបាល់នេះគឺប៉ះបាល់ហើយប៉ះកោះជើងតិចពិសុទ្ធនេះក៏ប៉ះតិចច្រើនហើយមិនដួលច្រើនហើយណែរំពឹងថាมันមានបញ្ហាទេប៉ុន្តែដែលអ្នកដែលលូកពិសុទ្ធនោះក៏កំពុងតែអាយ៉ាបាទពិសុទ្ធប៉ះដូរដែរបាទពិសុទ្ធប៉ះខ្ញាំងដែរព្រោះអីទៅថាមិញមិញនៅពេលដែលប៉ះបាល់ហើយប៉ះកោះជើងរបស់ពិសុទ្ធទៀតនៅពេលដែលកំពុងតែប្រើល្បឿនហើយដល់ពេលមានការប៉ះអញ្ចឹងនៅពេលដែលធ្លាក់ជើងទៅជើងបោះទៅដល់ដីគឺមិនមែនដូចយើងរត់ធម្មតាទេយើងរត់ធម្មតាយើងអាចបាទចំណាំជើងយើងដាក់ប៉ុណ្ណាហ្មងប៉ុន្តែការលូករបស់កីឡាករលី15បាញ់មិញបាទគឺអូឡាហ្កាហ្វឺណាន់ដូនេះធ្វើឲ្យពិសុទ្ធបាត់បង់ចំហក៏ដូចជាការបោះជើងរបស់ខ្លួនអញ្ចឹងក៏មានបញ្ហាតិចដែរហើយបើសិនជាបងប្អូនអ្នកលេងបាល់វិញមិនថាអាជីពមិនថាមិនអាជីពទេធ្លាប់ជួបហើយច្បត់កជើងបាទបត់កជើងនេះគឺឈឺណាស់បាទឈឺណាស់គឺតសៃរបស់យើងបាទនៅខាងចំហៀងចំហៀងហ្នឹងគឺយាខុសពីធម្មតាដែលខុសពីការដែលយើងដើរធម្មតាបាទជាទូទៅខាងការលេងបាល់ខ្ញុំអាសាបងប្អូនយើងក៏មែនសិតមកថាឲ្យតលេងបាល់ពីច្រើនគឺរៀងឈាមឡើងក្តៅហ៎បាទបាទគឺអារម្មណ៍ពិតរបស់គាត់គឺចេញមកពេលដែលគាត់លេងបាល់គឺគាត់លេងកាយតែម្ដងបាទដោយបុគ្គលមួយចំនួនទេបាទតែឥឡូវមិនអីទេឥឡូវយើងមកចាប់អារម្មណ៍ការវាយសម្រុករបស់ខាងកម្ពុជាជាយឹមអូមកកដាឥឡូវផ្លត់តតទៅបានលូកមួយផុតបាត់ទៅមួយទៀតស្រូបាល់កន្លែងនេះខាងខ្សែការពារកម្ពុជាដាក់2-3មកតែស្លាយស្កាត់អូជាប់តសៃពួរវិញដូចគ្នាបាទអត់ខុសពីកីឡាករខាងទីមួយទេបាទសផតឌីម៉ងបាទសផតឌីម៉ងកីឡាករមកពីខាងក្លឹប Tiger ស្លាយស្កាត់មិនជាប់វិញតសៃដូចគ្នាដែរតែមិនអីទេនេះស្រួលចំណាំអាដោយសារតែសក់គាត់ផ្លៃជាងគេបាទគលិបសក់បាទគប់ទូខាងទីមួយទាញមួយអត់ផុតជាប់ខាងកម្ពុជាហ្វាងតិចយកអេឡង់ទាត់ដាច់បាទនេះមិនទាន់ចេញនៅខាងក្រៅតែទទួលបានគ្រប់ត្រគ្រប់ក្រងបាល់នៅតែជាប់ខាងទីមួយខាងកម្ពុជាទប់ច្រើនវិញហើយបាទដាក់តែ1-2ទប់រត់ពេលបាល់ដាច់មាត់ទេតែលេងកាត់ទៅឆ្វេងទប់ច្រើនអស់ហើយបាទឲ្យទីមកគាត់លេងឲ្យក្រោបពាក់កដាត្រាងតិចជាយឹមលេងនៅខាងឆ្វេងបាទទាញបញ្ជូនរុញមកក្រោយសិនខាងកម្ពុជាលេងទប់ក៏ខាងទីមកគាត់ពិបាកក្នុងការរកបាល់ចោះចូលដែរមានតែវិធីក្នុងការលេងមកប៉ះឲ្យច្បាស់បាទតាមមកប៉ះមិនច្បាស់ក៏លេះឡាឥឡូវកន្លែងនេះកាត់មកវិញទប់មួយសម្លឹងឃើញខាងឆ្វេងតលីតែមិនបញ្ជូនទេប៉ិតពីក្រោយលោកអញ្ញាកដាមិនពីណីបាទបញ្ជូនមកកដាត្រូវឆាបបានពីខាងខ្សែកាពីឆាបបានវិញឱកាសរបស់សរតនាទៅហើយដាច់មួយទៅមួយជាមួយនឹងអ្នកចាំទីសរតនាបញ្ជូនមកលឹមពីសរតឲ្យលឹមពីសរតលឹមពីសរតចូលប៉ាលីអូសើឬក៏យ៉ាងណាអូបាទពងទៅចាប់អត់មើលនេះកីឡាករហាក់បីអូចូលបាទលឹមពិសុទ្ធអត់សុបាយចិត្តយ៉ាងម៉ាត
អូយបានគិតថាបាទគិតថាអូសើតែយើងមកទស្សនាការឆាននេះអត់អូសើទេតែចំណងរបស់ពិសុទ្ធនៅក្រោយរតនាទេបើពិសុទ្ធទៅមុខរតនានេះបាទយើងមើលប្លង់នេះបាទនិយាយដល់8មិននេះពិបាកនិយាយដែរតែយើងមើលពីក្រោយយើងអត់ដឹងដល់មុខអ្នកមានៅក្រោយហើយដល់ពេលដល់ប្លង់ចាប់ទៅរកលឹមពិសុទ្ធគាត់អត់បង្ហាញភាពរីករាយខ្លាំងទេបាទពីរីករាយយើងស្ទាក់ស្ទើរដែរនៅក្នុងការនិយាយថាតើបាទនេះអូសើឬក៏ជាគ្រប់បានបញ្ចូលទៅយ៉ាងណាក៏ដោយយើងមើលឃើញអំពីភាពគេហៅថាស្មារតីក្រមស្មារតីក្រមជាគោលសម្រាប់សរតនាបាទទាត់ចូលមួយគ្រាប់បញ្ជូនមួយគ្រាប់ឲ្យលឹមពិសុទ្ធបាទមួយគ្រាប់ម្នាក់បាទកណ្ដាលឲ្យជូសិនទីគេរកបាន2គ្រាប់ម្នាក់ឯង4ទល់នឹង0សម្រាប់កម្ពុជាគ្រប់គ្រាន់ពេញចិត្តពេញថ្លើមខ្លាំងមែនតែនមកសម្រាប់ការរកបាននៅគ្រាប់បាល់4គ្រាប់បែបនេះបាទសម្រាប់ក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំកម្ពុជានៅក្នុងជំនួបដំបូងទល់នឹងទីមកខាងកើតបាទបើទៅមានអត់មានទៀតអត់ខាងទីមកមានអាចនិយាយបោកវិញអត់បើមើលតាមទម្រង់របស់លោកកណាបាទយើងឃើញថាមានការសម្រុកច្រើនប៉ុន្តែការពីររបស់កម្ពុជាយើងមើលឃើញទម្លាក់ហើយពីមុននៅពេលដែលមិនទាន់មានគ្រាប់បាល់ឬក៏មានគ្រាប់បាល់ត្រឹម2គ្រាប់យើងឃើញថាពិសោធន៍រីណាឬក៏រតនាគឺនឹងបដល់ចំណុចកដាលទីលានប៉ុន្តែនៅពេលនេះគឺទម្លាក់ហើយមានន័យថាចាប់ផ្ដើមការពារតាំងពីពិសុទ្ធទៅហើយបន្តមកទៀតមានតំបន់ខ្សែអំរើហើយនៅសល់តំបន់ខ្សែការពារមួយទៀតបាទចូលដល់វគ្គចុងក្រោយនេះខ្ញុំសង្កេតឃើញលោកហុងណាគាត់ដូចជាដាក់អាវុធសម្ងាត់សរតនានេះល្អមែនតើបាទលបឿនការកាត់ហាក់បីដូចជាយើងមិននឹកស្មានដល់ថាសរតនាគាត់អាចដោចូលមកវគ្គទី2នេះធ្វើបានល្អមែនតើមានការផ្លាស់ប្ដូរលេខ20ចូលហើយមកក៏រីកាដូរ៉ូរីញ៉ូដូសិនតូបាឌីខោបាទមកអត់វែងមែនតើបាទសពតីម៉ងបដូរចេញជំនួសវិញដោយបាញៀនសុកស៊ីដានបាទសង្ស័យតើស៊ីដានទេបាទមួយគ្រាប់ទៀតទេបាទស៊ីដាននេះគឺជំនាញទាញហើយគាត់ជើងឆ្វេងគេជួយឲ្យកម្លាំងល្អតែយ៉ាងណាក៏ដោយយើងបាទមិនអាចបាទចេះតែមួយគ្រាប់ងាយទេកាចេញពីការរៀបចំប្រឹងប្រែងខ្លាំងមែនទែនបាទហើយអ្វីដែលសំខាន់នោះគឺគុណភាពនៃការបញ្ចប់ទីរបស់កីឡាករនៅក្នុងក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំរបស់យើងបាទបានមួយគ្រាប់មិញទោះបីជាសរតនាគាត់សុទ្ធក៏ខ្ញុំជឿថាអាចនឹងមានគ្រាប់ប៉ុន្តែគាត់ចែកបាទជាធម្មតានៅក្នុងបាល់ទាត់ការដែលដាច់មួយទល់នឹងមួយហើយមានមិត្តរួមក្រុមទៅគ្រប់គ្រងបែបនេះលោកគ្រូបាល់ទាត់ពីច្រើនក៏បានលើកឡើងថាឲ្យភាគរយខ្ពស់ជាងការទាត់បញ្ចប់ទីដោយខ្លួនឯងជាធម្មតានៅពេលដែលយើងមានបាល់អ្នកចាំទីកំពុងតែសម្លឹងរយយើងឯងអញ្ចឹងភាគរយនៃការទាត់ចូលទីវាមានតិចជាងការបញ្ជូនឲ្យដាច់ដូចអមាញ់មិញអញ្ចឹងនេះគឺជាការលើកឡើងរបស់លោកគ្រូក៏បានចែករំលែកមកខ្ញុំហើយខ្ញុំក៏ចែករំលែកបន្តទៅបងប្អូនចំពោះការសម្រេចចិត្តរបស់សរតនាអមាញ់មិញនេះគឺដូចខ្ញុំបាននិយាយអញ្ចឹងស្មារតីក្រុមគឺជាមូលដ្ឋានបាទអញ្ចឹងរតនាជាយាមបញ្ជូនឲ្យពិសុទ្ធដោយមិនស្ថិតនៅក្នុងជំហរអូសើនោះទេបញ្ចប់ទីរបានក្របទី4ឲ្យក្រុមជំនឿជាតិអាយុក្រោម22ឆ្នាំរបស់កម្ពុជាបាទតែលឹមពិសុទ្ធនឹងធ្វើស៊ីអារម្មណ៍ដែរគាត់សុទ្ធមុខគាត់ស្មើមែនតើអាយ៉ាផ្លាត់ទៀតហើយលឹមពិសុទ្ធទៅឲ្យសរតនានៅតែឯងទេលឹមពិសុទ្ធជាយាមអូលឹមពិសុទ្ធងាកទៅមើលសរតនាលឹមពិសុទ្ធស្គើជើងស្ដាំមកតែមិនផុតខ្សែការពារខាងទីមួយទេតែបញ្ជូនបន្តិចតែទម្លាក់ទៅខាងក្រោយអូទៅម្សិលទៀតសុទ្ធពីចម្ងាយអត់បញ្ជូនកន្លែងនេះអត់ផុតខ្សែការពារខាងទីមួយទីមួយព្យាយាមលេងបញ្ជូនទៅខាងឆ្វេងវិញតែម្នាក់ទល់3នាក់ដូចជាមិនងាយទេបញ្ជូនមកក្រោយលោកអញ្ញាកដាឲ្យលេងជាបន្តបាល់ចំណេញក៏ងាកមើលដែរលេងមួយមួយវិញពីខាងទីមួយបាទទីមួយដូចចង់សម្រុកមែនប៉ុន្តែការវាសម្រុកលើនេះហាក់បីដូចជាបាត់បង់កំឡុងច្រើនមិនសូវឡើងច្រើនបញ្ជូនប្រឡែងទៅឲ្យអ្នកចាំទី Red Lee Hay បាទនិយាយពីលោកគ្រូក៏លោកគ្រូមីឆាណាក៏បាន private message មកថាកំពុងតែគ្រប់ត្រួតពីចម្ងាយពីនៅខាងព្រៃនប់បាទពីបញ្ជាការឋានបាទកងរាជវត្តហាត់ស្រុកព្រៃនប់បាទនៅនោះមានកំពុងរៀបចំដែរដោយលោកប្រធានមាញ់វណ្ណាក៏បានរៀបចំការបញ្ចាំងស្លាយទស្សនាបាទអញ្ចឹង
គ្រប់ទីកន្លែងមិនថាទីរួមខេត្តមិនថាទីរួមស្រុកទេបងប្អូនគាត់ប្រមូលគ្នាមានស្លាយមួយនេះបញ្ចាំងមើលរួមគ្នាញ៉ាំអីតិចតិចរួមគ្នាទៀតបាទអញ្ចឹងសុបាយរីខ្លាំងមែនទែនបាទខ្ញុំមួយលោកយានមកនេះគាត់តិចតិចដែរបាទតិចម៉ាស៊ីនតិចនៅក្នុងស្ទូឌីយោរបស់យើងបាទហើយក៏បាទអត្ថាធិប្បាយប្រកបដោយស្នាមញញឹមទាំងពីរនេះតែម្ដងបាទឥឡូវនេះកាសកាត់ចូលបាទវេលានៅសល់តែ2នាទីទៀតទេប្រិមិត្តនឹងបានលឺសំឡេងកញ្ចែរយៈណាក៏ដោយក៏នឹងមានបាទការបន្ថែមបង្គ្រប់នៅម៉ោងមានរបួសអីខ្លះខ្លះបន្ថែមទៀតនៅមុនសំឡេងកញ្ចែបញ្ចប់ការប្រកួតរបស់អញ្ញាកណ្ដាលសិង្ហគួយបាទជំហរនេះអស់ហើយទេជំនួយការអញ្ញាកណ្ដាលលើកទង់ហើយបាទលោកអញ្ញាកណ្ដាលលើកបាទដៃជាសញ្ញាថាបាល់នេះអស់ហើយចំពោះទងជំនួយការអាញាកណ្ដាលនេះយើងអាចមើលបានពីកាយវិការរបស់មីបាទឈឺចង្វាក់នេះក៏អស់ហើយបាទគាត់លើកប៉ានីសិនគាត់លើកនេះជាសញ្ញានៅពេលដែលអាញាកណ្ដាលមើលឃើញគាត់នឹងបាទធ្វើជាកាយវិការចំនួន3ផ្សេងគ្នាបាទបាទមិនមែននេះគឺជាការលើកទងឡើងទៅលើឡើងទៅលើមានថាអស់ហើយចំពោះកីឡាករដែលឈរនៅគោលដៅឆ្ងាយពីគាត់គាត់លើកដៃត្រង់មានន័យថានៅចំកណ្ដាលទីលានគាត់លើកដៃសំយងចុះក្រោម45ដឺក្រេមានន័យថាកីឡាករដែលជំហរអូសឺគឺនៅជិតជិតនឹងខ្លួនគាត់ទេនេះគឺជាសញ្ញារបស់ជំនួយការអាញាកណ្ដាលជាមួយនឹងអាញាកណ្ដាលបាទអញ្ចឹងគាត់មានភាសាទំនាក់ទំនងគ្នាក្រៅតែពីការប្រើប្រាស់នៅកាសដើម្បីហៅគ្នាទៅវិញទៅមកតាមប្រព័ន្ធបច្ចេកវិទ្យាបាទអញ្ចឹងកាន់តែទំនើបទៅកាន់តែសុក្រិតហើយការកាត់ក្តីកាត់សេចក្តីរបស់អាញាកណ្ដាលនៅក្នុងការប្រកួតបាទបងប្អូនបានជ្រាបអំពីលក្ខខណ្ឌមួយចំនួនបាទដែលលោកកណាលគាត់ជំរាបជូនឥឡូវនេះការវាយសម្រុកចេញពីខាងទីមាត់ទៅម្សាទៀតបាទຕົកតែ2នាក់ទេអញ្ចឹង2នាក់ខ្ញុំឃើញថាប្រសិនបើបាល់ជាប់សតណាហាក់បីដូចជាគាត់មិនសូវពិបាកជាងមានច្រើននាក់តែទោះបីជាយ៉ាងណាក៏ដោយខាងខ្សែការពារទីមាត់ក៏ធ្វើការខ្លាំងមែនទែននៅក្នុងវគ្គទី2នេះសូម្បីតែប្រយុទ្ធមកនិយាយរួមពីក្រោមដល់លើតែម្ដងបាទលេងឆ្វេងច្រើនខាងទីមាត់មិនសូវជាដល់ជើងកីឡាករម៉ូស៊ីញ៉ូប្រហែលនេះអាចមើលឆ្ងាយអាចនឹងលេងបាល់ឆ្ងាយដែរបាទបតក់ទៅមកតែងើយបានបន្តិចមិនឲ្យចេញទេពីអ្នកចាំទី Red Lee បាទចិត្តដល់សល់តែប្រហែលវិនាទីទេលោកអញ្ញាកណ្ដាលនឹងលើកម៉ោងបន្ថែមថាតើត្រូវត្រូវថែម2នាទីឬក៏ថែម3នាទីឬក៏អាចលើនឹងព្រោះនៅក្នុងវគ្គទី2នេះមានការអពីនៃរបួសច្រើនបាទទាំងខាងទីមរទាំងខាងកម្ពុជាបាទ4នាទីបាទ4គ្រាប់4នាទីឥឡូវនេះការវាយបោះពីខាងទីមរ1 2 1 2អត់ផុតហក់ទៅភាសាទៀតតែកាត់បាល់កន្លែងនេះជាប់ខាងកម្ពុជាបញ្ជូនឲ្យលឹមពិសុទ្ធលឹមពិសុទ្ធលឹមពិសុទ្ធគប់មួយសិនលើមិសុតសម្លឹងឃើញឆ្ងាយមែនតែនឱកាសរបស់លេងណូរ៉ាអូលេងណូរ៉ាញាក់មួយលេងណូរ៉ាសុខសុខអូបានមកមួយជើងនេះមើលអត់ទាន់ទេបាទលេងណូរ៉ាប្រុងតើមើលសតនាក្បែរជុកដាក់មកបើនិយាយទៅបានតែបផុតដៃអ្នកចាំទីចូលលឿនមែនតើណាបាទបាទនេះយើងមើលអំពីចង្វាក់លេងរបស់លេងណូរ៉ានេះអូយបាទលឿនមែនគួរណាស់តែជាគ្រាប់បាល់ទី5តែតសើជូជីណូបើជូជីណូធ្វើបានល្អណាស់តោះចំណុចនេះនេះគឺជាគេហៅថា reflect របស់អ្នកចាំទីបើចាំទីគាត់ reflect ល្អអញ្ចឹងມັນការពារសំឡាញ់ទីបានអូតែយ៉ាងណាក៏ដោយក៏យើងឃើញថាបាល់នេះគឺប្រម៉ូតដល់ទៅ4គ្រាប់ទៅហើយមកក្រុមជម្រើសជាតិយុវជន22ឆ្នាំកម្ពុជាក្រៅដែរបងប្អូនក៏កំពុងតែទស្សនាផ្ទាល់នៅក្លឹបខានក៏ដូចជាបងប្អូនកំពុងតែទស្សនានៅតាមគេហៅថាកំពុងតែត្រៀមចាំមកស្រែកហៅឲ្យបងប្អូនឃើញថាអឺម៉ៃជេបានស្រែកហៅលឺពេកអូបាទចាំទីដល់ចេញខាងក្រៅបាត់ហើយបាទបើជ្រុំភាសាទៀតបាទប្រងលើកឲ្យចូលហ្មងបាទមិញបាទយើងមើលរូបភាពសារឡើងវិញត្រង់នេះមួយជើងឆ្វេងកោងល្អលែងចូលអត់ចេះចូលបាទអត់ចេះចូលបាទនេះបាទមិនចេះទេគឺចូលទីតែម្ដងឥឡូវបើជ្រុំជាថ្មីម្ដងទៀតលេងខ្លីវិញម្ដងពីសតទម្លាក់ឲ្យវិញមកជើងកាត់សារទីថ្មីមកបកគោទី2ត្រង់នេះមួយក្បាលអូយរតនាទៀតអើយបាទកំពស់គេបានបាទអញ្ចឹងងាយក្នុងការបន្លូតសំកាំងដើម្បីតែតបញ្ចប់ទីតែយ៉ាងណាក៏ដោយមិនជះត្រឡប់មកវិញជាថ្មីម្ដងទៀតដោយអ្នកចាំទី Joachino របស់បាទក្រុមបាទទីម៉ូបាទសរតនាចូលមកនេះគឺចូលមកបំពេញចិត្តបងប្អូនអ្នកទស្សនាតាមឡងព្រោះចង្វាក់សរតនាគាត់អូមួយមួយគាត់សុតមួយមួយគាត់បញ្ជូនមួយមួយគឺហាក់បីដូចជាមិនខូចបាល់ទេបាទបាទ
អាវុធសង្កាត់របស់នឹងចាបាទគឺបាទអាវុធសង្កាត់របស់លោកហុងដាបាទគឺចេញហើយបាទមួយផ្លែតបាទពីរក្របបាទកាត់ឡើងពីការទាត់បញ្ចូលទីដល់ខ្លួនឯងនិងការបញ្ជូនឲ្យលឹមពីសុទ្ធទាត់បញ្ចូលទីជាងលេងណូរ៉ាចូលមកអាស៊ីបានពីរដែរយើងមកទស្សនាការវាយបកចេញពីស្លាបស្ដាមខាងទីមួយទីមួយអូតូផុនតិចចាក់ចូលក្នុងទៅនឹងខ្សែការពីចាន់សារ៉ាពេជ្រមកចេញខាងក្រៅនេះសរតនាចុងមកហើយបងប្អូនបើគាត់ private message មកប្រាប់ទៀតថានៅខាងត្បូងខ្ពុំមិនដាក់ពីរកន្លែងនោះបាទទីរួមខេត្តមួយនៅក្រុងសួងមួយគណៈដែលនៅខាងគៀនស្វាយនោះក៏មិនភ្លេចក្នុងការរៀបចំដែរសុទ្ធតែបងប្អូនអ្នកស្រឡាញ់កីឡាបាទគាត់ក៏ដូចជាគ្រប់គ្រងបាទការប្រកួតនិងគ្រប់គ្រងការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡា SEA Games របស់យើងមកដែរមួយនាទីចុងក្រោយនៃការប្រកួតចាន់សារ៉ាពេជ្រដែលបដូរជំនួសបាទកីឡាករជាសុកមេងក៏ធ្វើការបានយ៉ាងល្អណាស់ដែរនៅក្នុងប្រមាណនាទីបន្ទាប់ពីការបដូរចូលរបស់គេបាទទាត់ផ្ដាច់មួយជើងបាទគ្រាប់បាល់នេះគឺសុខសบายសวัสดิភាពមែនតែនតែម្ដងសំខាន់រក្សាក្របសំណាញ់ទីកុំឲ្យរវល់ឬក៏មានឱកាសអាចនឹងបន្ថែមទៀតក៏ល្អដែរព្រោះថាក្របបាល់កាន់តែច្រើនគឺយើងកាន់តែមានអធិភាពបាទអញ្ចឹងសំសំពីប្រកួតទី1កុំខ្ជះខ្ជាយប្រកួតទី2រកបានជ័យជំនះក៏ដូចជាក្របបាល់ច្រើនទៀតប្រកួតទី3ប្រកួតទី4គឺសត្វតែជាប្រកួតសំខាន់ទាំងអស់ក្នុងការសំសំបន្ទូដើម្បីឡើងទៅកាន់វគ្គពាក់កណ្ដាលប្រកួតធ្វើឲ្យបានម្ដងទៀតដោយកាលពីឆ្នាំ2019ក៏ដូចជាធ្វើឲ្យបានល្អជាងនេះទៅទៀតកាលឡើងទៅដល់វគ្គប្រកួតធ្វើឲ្យបានពិសេសបំផុតគឺការដណ្ដើមយកមេដាយមាសជាប្រវត្តិសាស្ត្រក្នុងពេលដែលកម្ពុជាធ្វើឈានចូលអបអសាទរក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំកម្ពុជារកបានជ័យជំនះក្នុងប្រកួតដំបូងទល់នឹងទីមកខាងកើតក៏ដូចជាបាទប្រកួតបើកឆាកក្នុង Pool A ក្នុងលទ្ធផល4ទល់នឹង0ខុសពីឆ្នាំ2019មួយគ្រាប់ដែលកម្ពុជាបានឈ្នះទីមួយក្នុងលទ្ធផល5ទល់នឹង0ស្ទើរតែ5ទៅហើយមួយជើងរបស់សរតនាខ្លាំងមែនទែនតៃជូជីណូធ្វើបានយ៉ាងល្អដូចគ្នាដែរបាទនេះគឺជាប្រក្របបាល់ដ៏បាទច្រើនអានិយាយថាច្រើនបាទ4គ្រាប់ហើយក៏ជាបាជ័យជំនះមួយដ៏សំខាន់សម្រាប់ក្រុមជម្រើសជាតិកម្ពុជានៅក្នុងបាទការប្រកួតបាទនៅក្នុងពូល A នៃប្រភេទកីឡាបាល់ទាត់ឬវិញ្ញាសាបាល់ទាត់បុរសនេះផងដែរពីរគ្រាប់របស់ជូស៊ីនទីមួយគ្រាប់របស់សរតនានិងគ្រាប់ចុងក្រោយគ្រាប់ទី4របស់កីឡាករភ្នំពេញក្រោនលឹមពីសុតបាទប្រិមិត្តទស្សនិកជនជាទីមេត្រីបាទសម្រាប់ពេលនេះបាទការប្រកួតបានបញ្ចប់ទៅហើយប៉ុន្តែការផ្សាយទាត់របស់យើងនៅមិនទាន់បញ្ចប់ទេបាទយើងនឹងនៅមានមួយវគ្គចុងក្រោយគឺការផ្ដល់ជូននៅវីដេអូ highlight ពេញការប្រកួតតែម្ដង4គ្រាប់ច្រើនមែនទែនមើលសារឡើងវិញដើម្បីបង្កើតនៅភាពរីករាយរបស់ខ្លួនបន្ថែមទៀតពីការទាត់បញ្ចូលទីក៏ដូចជាជ័យជំនះដំបូងរបស់ក្រុមជម្រើសជាតិកម្ពុជាយ៉ាងណាក្ដីសម្រាប់ពេលនេះខ្ញុំបាទទៅពីអ្នកសូមពេលសម្រាប់បន្តិចសិនក្រុមហ៊ុនលៀបបាសបាត់ឡូតូជាក្រុមហ៊ុនសត្វច្បាប់ធំជាងគេនៅកម្ពុជាផលិតផលសប្បាយឈ្នះកខកខងអាជីក្រិតតម្លាភាពងារស្រួលសងសំណាងលៀបមហាសម្បត្តិឡូតូជាក្រុមហ៊ុនស្របច្បាប់ដែលបានចុះបញ្ជីត្រឹមត្រូវតាមគោលការណ៍ដែលបានអនុញ្ញាតដោយរាជរដ្ឋាភិបាលនិងអគ្គលេខាធិការដ្ឋាននៃគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាលៀបមហាសម្បត្តិឡូតូមានសាខានិងសេវាទូទាំងរាជធានីខេត្តនៃព្រះរាជ